តើអ្នកធ្លាប់សួរខ្លួនឯងទេថាហេតុអ្វីបានជាមនុស្សខ្លះអាចធ្វើការងារជារៀងរាល់ថ្ងៃដោយសប្បាយចិត្តជនជាតិជប៉ុនហៅវាថា Ikigai ដែលមានន័យថាមូលហេតុដែលធ្វើឲ្យយើងចង់ភ្ញាក់ពីគេងរាល់ព្រឹកសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ការអភិវឌ្ឍដីធ្លីខ្ញុំចូលចិត្តគិតពីគម្រោងថ្មីមើលឃើញដីទំនេរក្លាយជាសហគមន៍មួយដែលមានជីវិតការងាររបស់ខ្ញុំមិនមែនត្រឹមតែលក់ដីឡូតទេខ្ញុំត្រូវដឹកនាំក្រុមការងាររៀបចំផែនការនិងធ្វើការសម្រេចចិត្តដើម្បីឲ្យគម្រោងដំណើរការទៅមុខមនុស្សត្រូវការកន្លែងរស់នៅមនុស្សត្រូវការកន្លែងសម្រាប់អាជីវកម្មនិងការជួបជុំដូច្នេះយើងមិនត្រឹមតែលក់ដីឡូតទេប៉ុន្តែយើងកំពុងបង្កើតឱកាសសម្រាប់ជីវិតនិងអនាគតរបស់មនុស្សជាច្រើនការលក់ដីឡូតការសាងសង់ផ្ទះជួលនិងការបង្កើតហាងកាហ្វេគឺជាអាជីវកម្មដែលអាចបង្កើតចំណូលនិងតម្លៃរយៈពេលវែងនៅពេលដែលអ្វីដែលអ្នកស្រឡាញ់អ្វីដែលអ្នកធ្វើបានល្អអ្វីដែលសង្គមត្រូវការនិងអ្វីដែលអាចបង្កើតចំណូលមកជួបគ្នានៅចំណុចតែមួយនោះហើយគឺជា Ikigai សម្រាប់ខ្ញុំ Ikigai មិនមែនគ្រាន់តែជាការលក់ដីឡូតទេវាគឺជាការបង្កើតសហគមន៍បង្កើតឱកាសនិងបង្កើតអនាគតសូមសួរខ្លួនអ្នកថ្ងៃនេះថាតើ Ikigai របស់អ្នកជាអ្វីតើអ្វីជាមូលហេតុដែលធ្វើឲ្យអ្នកចង់ភ្ញាក់ពីគេងរាល់ព្រឹករកឃើញ Ikigai របស់អ្នកហើយការងារនឹងក្លាយជាផ្នែកមួយនៃសេចក្តីសុខ។